បាទសូមស្វាគមន៍បងប្អូនយើងសាជាថ្មីថ្ងៃនេះយើងមកទស្សនានៅកន្លែងភូមិស្រុកមួយរបស់សេដ្ឋីសឹងវ៉ាន់សានអញ្ចឹងកន្លែងដ៏ល្បីល្បាញមួយនេះបងប្អូនប្រកាសជាធ្លាប់បានមើលរឿងខ្លះរឿងសេដ្ឋីសឹងវ៉ាន់សានអញ្ចឹងប្រជាជនចិនគេគោរពគេស្រឡាញ់គេជឿជាក់ឲ្យម្នាក់នាំគ្នាបុកមកលេងមែនតើអញ្ចឹងទីទៀតយើងចូលទៅមើលនៅខាងក្នុងថាតើយើងមានអីខ្លះនៅខាងក្នុងហ្នឹងយើងចូលទស្សនាទៅរបស់គ្នាតើមានអីប្លែកនៅក្នុងហ្នឹងសូមរងចាំនឹងតាមដានទស្សនារហូតដល់វីដេអូចុងក្រោយកុំភ្លេចមើលទាំងអស់គ្នាបងប្អូនគ្រាន់តែឃើញទស្សនវិជ្ជាបែបនេះទោះបីជាខ្ញុំមិនបាច់ប្រាប់ថាវាអ៊ូអរឬក៏សប្បាយប៉ុណ្ណាបងប្អូនគ្រាន់តែគិតសម័យមើលក៏ដឹងតែសប្បាយដែរហើយឃើញថាចូលមកគូឲ្យតាក់ទាញមែនតើ
Ôi,